ឡុងយំភេទស្រីអាយុ72ឆ្នាំជាជនជាតិស្ទៀងរស់នៅក្នុងភូមិស្រែតាពេជ្រឃុំជាំតាម៉ៅស្រុកមេមត់ខេត្តត្បូងឃ្មុំបានរៀបរាប់ពីបទពិសោធន៍ជីវិតដែលបានឆ្លងកាត់សម័យសង្គ្រាមនិងរបបខ្មែរក្រហមពីឆ្នាំ1975ដល់1979ដោយខាងក្រោមខ្ញុំមានស្រុកកំណើតនៅភូមិទន្លួងឃុំទន្លួងស្រុកមេមត់ខេត្តកំពង់ចាមឪពុករបស់ខ្ញុំឈ្មោះឡុងនិងម្ដាយឈ្មោះច្រាញ់ខ្ញុំមានបងប្អូនទាំងអស់ចំនួន3នាក់គឺស្រី2ប្រុស1ប៉ុន្តែម្នាក់ស្លាប់ក្នុងរបបខ្មែរក្រហមខ្ញុំមានប្តីឈ្មោះម៉មនិងមានកូនចំនួន8នាក់ស្រី7ប្រុស1សពថ្ងៃខ្ញុំនៅសល់តែកូនស្រីម្នាក់ចំណែក7នាក់ទៀតបានស្លាប់តាំងពីតូចតូចនិងស្លាប់ក្នុងរបបខ្មែរក្រហមកាលពីនៅក្មេងខ្ញុំបានរៀនតិចតួចពីព្រោះគ្មានសាលារៀននិងមិនមានគ្រូរស់នៅក្នុងភូមិទន្លួងគឺមានតែគ្រូមកពីស្រុកផ្សេងមកបង្រៀនសិស្សនៅក្នុងភូមិដោយសារតែការខ្វះខាតទាំងសាលារៀននិងគ្រូបង្រៀននេះហើយទើបខ្ញុំនិងក្មេងៗដទៃទៀតមិនបានរៀនសូត្រខ្ញុំរៀនបានត្រឹមថ្នាក់ទី1ក៏ឈប់រៀនមកជួយធ្វើការងារឪពុកម្ដាយដូចជាធ្វើស្រែចម្ការដាំដំណាំផ្សេងៗនិងជួយមើលប្អូនៗនៅផ្ទះនៅពេលខ្ញុំមានអាយុ15ឆ្នាំឪពុកម្ដាយខ្ញុំបានផ្សំគុំឲ្យមានគ្រួសារនៅពេលរៀបការរួចខ្ញុំនឹងប្តីបានប្រកបរបរធ្វើស្រែចម្ការដូចដែលយើងធ្លាប់បានធ្វើពេលរស់នៅជាមួយឪពុកម្ដាយដែរកាលពីក្មេងខ្ញុំមិនធ្លាប់បានឃើញជនជាតិបារាំងទេប៉ុន្តែខ្ញុំធ្លាប់ឮចាស់ចាស់នៅក្នុងភូមិនិយាយថាការជំនន់គាត់នៅក្មេងមានជនជាតិបារាំងជាច្រើនបានមកធ្វើចម្ការកៅស៊ូនៅក្បែរភូមិកំឡាត់របស់ខ្ញុំជនជាតិបារាំងទាំងនេះមានមាឌធំនិងមានស្បែកសសនៅក្នុងរបបសង្គមរាស្ត្រនិយមខ្ញុំធ្លាប់ឃើញចម្ការកៅស៊ូរបស់បារាំងដែលមានដើមធំធំនិងមានមនុស្សជាច្រើននាំគ្នាចូលធ្វើជាកម្មករជាជ័រកៅស៊ូកម្មករទាំងនោះភាគច្រើនគឺជាជនជាតិវៀតណាមនិងមួយចំនួនទៀតគឺជាជនជាតិចាមនិងជនជាតិខ្មែរខ្ញុំធ្លាប់លើចាស់ចាស់ហៅយួនពេលនោះសំដៅទៅលើយួនវ៉េឬយួនមានថ្មិញខ្មៅដូចខ្ជុំចំការកៅស៊ូទាំងនោះមានទីតាំងនៅភូមិខ្ចាយនិងស្លាដែលមានចម្ងាយប្រមាណជាង4ទៅ5គីឡូម៉ែត្រប៉ុណ្ណោះពីភូមិរបស់ខ្ញុំនៅពេលខ្ញុំជិះកង់ទៅផ្សារដើម្បីទិញអីវ៉ាន់និងម្ហូបអាហារនៅមេមត់ខ្ញុំតែងតែជិះកាត់ចំការនោះប៉ុន្តែខ្ញុំមិនហ៊ានចូលទៅលេងឬចូលទៅមើលក្នុងចំការនោះទេខ្ញុំបានឃើញកម្មករជាជាប់កៅស៊ូជាច្រើនបានទៅផ្សារនៅមេមត់កម្មករទាំងនោះធ្លាប់និយាយជាមួយអ្នកភូមិថាធ្វើកម្មករជាជាប់កៅស៊ូគឺជារបររកស៊ីទៀងត្រង់និងមានប្រាក់ខែបើករៀងរាល់សប្តាហ៍ជាទូទៅកម្មករជាជាប់កៅស៊ូទាំងនោះនាំគ្នាដើរលេងនិងទៅផ្សារនៅមេមត់យ៉ាងសប្បាយនៅពេលបើកប្រាក់ខែម្ដងនិងថែមទាំងមានឡានសម្រាប់ដឹកកម្មករពីចំការកៅស៊ូទៅផ្សារមេមត់ទៀតផងនៅថ្ងៃទី18ខែមិនិលឆ្នាំ1970សេនាប្រមុខលន់នល់បានធ្វើរដ្ឋប្រហារទម្លាក់សម្ដេចព្រះនរោត្តមសីហនុចេញពីមុខតំណែងប្តីរបស់ខ្ញុំនិងប្រជាជនផ្សេងទៀតបានចូលរួមធ្វើបាតកម្មនៅផ្សារមេមត់នៅពេលនោះមានភាពច្របូកច្របល់ប្រតាយប្រតបគ្នាហើយប្តីរបស់ខ្ញុំបានរហែកខោអាវទាំងមិនដឹងខ្លួនចំណែកខ្ញុំមិនបានទៅចូលរួមធ្វើបាតកម្មទេព្រោះខ្ញុំទើបនឹងសម្រាលកូនទី3គឺនៅសរសៃខ្ចីនៅក្នុងឆ្នាំ1970ដដែលទាហានអាមេរិកបានចូលមកក្នុងភូមិរបស់ខ្ញុំដើម្បីស្វែងរកកងទ័ពវៀតកុងនៅអំឡុងពេលទាហានអាមេរិកចូលមកដល់ភូមិក៏មានការទម្លាក់គ្រាប់បែកពីលើអាកាសច្រើនដែរនៅពេលឃើញមានយន្តហោះទម្លាក់គ្រាប់បែកហោះមកម្ដងខ្ញុំមានអារម្មណ៍ភ័យយ៉ាងខ្លាំងឪពុកម្ដាយរបស់ខ្ញុំតែងតែឲ្យខ្ញុំរត់ចូលទៅពួនក្នុងរណ្ដៅត្រង់សេនិងកាប់ដីគ្របដោយភ្នោខ្មោចដើម្បីកុំឲ្យអំបែងខ្ទាតចូលពេលនោះខ្ញុំគិតថាខ្ញុំមិនរស់ទេព្រោះគ្រាប់ផ្លោងធ្លាក់មកលើសូលសន្ធឹកក្រាំងក្រាំងការទម្លាក់គ្រាប់បែកនោះបានបណ្ដាលឲ្យឆេះផ្ទះប្រជាជនភូមិថាប្រជាជនភូមិរបស់ខ្ញុំអស់ចំនួន2ខ្នងប៉ុន្តែមិនមានប្រជាជនណាត្រូវរបួសឬស្លាប់ឡើយនៅអំឡុងពេលសង្គ្រាមកងទ័ពវៀតកុងក៏បានចូលមកក្នុងភូមិរបស់ខ្ញុំដើម្បីយកអង្រឹងមកដូរជាមួយអង្ករឬសាច់ឆ្កែទៅហូបព្រោះកងទ័ពវៀតកុងហូបសាច់ចូលចិត្តហូបសាច់ឆ្កែណាស់ម្យ៉ាងទៀតកងទ័ពវៀតកុងមិនចង់ឲ្យមានឆ្កែព្រុសពេលចូលក្នុងភូមិបើមានឆ្កែព្រុសកងទ័ពវៀតកុងខ្លាចលឺដល់ទាហានអាមេរិកហើយទាហានអាមេរិកអាចចូលមកក្នុងភូមិឬក៏បញ្ជាឲ្យយន្តហោះមកទម្លាក់គ្រាប់បែកដោយសារមានការទម្លាក់គ្រាប់ជាច្រើនលើកច្រើនសារខ្ញុំនិងក្រុមគ្រួសាររួមជាមួយអ្នកភូមិដទៃទៀតបានចាក់ចេញពីភូមិទន្លួងមករស់នៅក្នុងភូមិជាំប្តិនភូមិជាំតាម៉ៅភូមិជាំតាម៉ៅវិញបន្ទាប់មកខ្ញុំនិងក្រុមគ្រួសារត្រូវបានចាត់តាំងឲ្យចូលធ្វើការងារស្រែ
ចំការក្នុងក្រមប្រវាសដៃដោយឪពុករបស់ខ្ញុំធ្វើជាប្រធានភូមិជាប់ប្តឹងនៅក្រោយពេលខ្មែរក្រហមឡើងកាន់អំណាចឆ្នាំ1975ប្រជាជននៅភូមិជាប់ប្តឹងត្រូវបានខ្មែរក្រហមបង្ខំឲ្យធ្វើពលកម្មរួមនិងហូបបាយរួមតាមរោងបាយសហករណ៍នៅឆ្នាំ1976ក្រុមគ្រួសាររបស់ខ្ញុំនិងអ្នកភូមិជាប់ប្តឹងមួយចំនួនត្រូវបានខ្មែរក្រហមជន់លៀសឲ្យមករស់នៅភូមិអង្កាំក្នុងឃុំជាប់ក្រវៀនវិញដោយសារខ្ញុំមានកូននៅតូចៗខ្មែរក្រហមបានចាត់តាំងឲ្យខ្ញុំមើលកូននៅកន្លែងកងកុមារតូចៗចំណែកប្តីរបស់ខ្ញុំត្រូវចាត់តាំងឲ្យលើកប្រព័ន្ធភ្លឺស្រែនិងសង់អាងទឹកនៅបឹងក្រចាប់នៅជិតស្ពានមាត់ឃ្មងក្នុងស្រុកត្បូងឃ្មុំនៅពេលនោះខ្មែរក្រហមក៏បានជំលះប្រជាជន17មេសាពីកន្លែងផ្សេងៗឲ្យមករស់នៅក្នុងភូមិអង្កាំដែរប្រជាជន17មេសាភាគច្រើនគឺជាកូនចៅចិនមានស្បែកសសនិងភ្នែកតូចៗខ្មែរក្រហមបានចាត់តាំងឲ្យប្រជាជន17មេសាធ្វើស្រែចម្ការដូចជាប្រជាជនមូលដ្ឋានដែរប៉ុន្តែប្រជាជន17មេសាភាគច្រើនបានស្លាប់ដោយសារគ្រុនចាញ់ទឹកដីនិងមិនមានអាហារហូបចុកគ្រប់គ្រាន់គ្រួសារប្រជាជន17មេសាខ្លះបានស្លាប់ទាំងគ្រួសារតែម្ដងមេភូមិនៅភូមិអង្កាំមានឈ្មោះជាបានស្លាប់ដោយសារអត់បាយពេលដែលខ្មែរក្រហមជន់លៀសទៅខេត្តក្រចេះគណៈឃុំជាប់ក្រវៀនមានឈ្មោះតាផូនៅឆ្នាំ1988ខ្មែរក្រហមបានជន់លៀសប្រជាជនទាំងអស់ចេញពីភូមិអង្កាំឲ្យទៅតំបន់ក្រចេះខ្មែរក្រហមបានឃោសនាថាខ្លាចវៀតណាមចាប់យកប្រជាជនវះពោះច្រកស្មៅប្រជាជនមានការភ័យខ្លាចក៏ធ្វើដំណើរទៅតាមខ្មែរក្រហមពេលទៅដល់ខេត្តក្រចេះខ្ញុំត្រូវបានខ្មែរក្រហមចាត់តាំងឲ្យនៅក្នុងកងចល័តនិងធ្វើការងារលើកភ្លឺស្រែនិងជួយស្ទូងចំពោះការហូបចុកខ្ញុំមានការខ្វះខាតយ៉ាងខ្លាំងប្រជាជនខ្លះបានដួលស្លាប់នៅក្នុងពេលដែលកំពុងធ្វើការប្អូនរបស់ខ្ញុំម្នាក់បានស្លាប់នៅខេត្តក្រចេះដោយសារតែខ្មែរក្រហមបង្ខំឲ្យចូលធ្វើជាយោធាក្នុងរយៈពេលមួយខែដែលខ្ញុំនិងក្រុមគ្រួសាររស់នៅខេត្តក្រចេះគឺមានប្រជាជនជាច្រើនបានស្លាប់រួមទាំងសាច់ញាតិនិងក្មួយៗខ្ញុំជាច្រើនអ្នកផ្សេងទៀតបន្ទាប់មកខ្ញុំនិងក្រុមគ្រួសារត្រូវបានខ្មែរក្រហមជន់លៀសបន្តឲ្យទៅនៅស្រុកចំការលើនិងនៅភូមិភាគកណ្ដាលដោយជិះកាណូតឆ្លងមកស្រុកស្ទឹងត្រង់ខ្ញុំនិងក្រុមគ្រួសារបានស្នាក់នៅក្នុងស្រុកចំការលើបានមួយរយៈទើបកងទ័ពស្ម័គ្រចិត្តវៀតណាមចូលមកដល់ហើយខ្មែរក្រហមក៏រត់គេចខ្លួនអស់ខ្ញុំនិងក្រុមគ្រួសាររួមជាមួយប្រជាជនផ្សេងទៀតបានត្រឡប់ទៅស្រុកកំណើតវិញដោយជិះរថយន្តរបស់កងទ័ពវៀតណាមបន្ទាប់បានធ្វើដំណើរដោយថ្មើរជើងពេលមកដល់ស្រុកខ្ញុំនិងក្រុមគ្រួសារមិនបានរស់នៅក្នុងភូមិជាប់ប្តឹងទេដោយសារមិនមានដីស្រែគ្រប់គ្រាន់សម្រាប់ធ្វើស្រែគ្រួសារខ្ញុំនិងអ្នកភូមិផ្សេងទៀតបានផ្លាស់មករស់នៅក្នុងស្រែតាពេជ្រវិញព្រោះមានដីស្រែធំទូលាយខ្ញុំនិងគ្រួសារបានរស់នៅភូមិស្រែពេជ្ររហូតមកដល់សប្តាហ៍ដោយប្រកបរបរធ្វើស្រែចម្ការនិងមានជីវភាពល្អប្រសើរជាងកាលពីរបបខ្មែរក្រហម